តតតបងអូនទាំងអស់គ្នាឥឡូវដល់ម៉ោងឃ្លៀងឃ្លៀងដល់វ៉ាន់ស្អុយតែជាតិណាចានេះណែចាគឺជាប្រភេទតៅហ៊ូស្អុយប្រឡាក់គ្រូរសជាតិពិសេសបែបចិនមកហ្មងចារសជាតិដើមគេអូយនិយាយមែនបើមកប៉ែនេះញ៉ាំចាអូយតំណងណាស់មកគេចាក់មកអូយយគេថាមកល្មមញ៉ាំតែម្ដងចាមើលគេប្រឡាក់គ្រឿងចានេះម្ទេសគេអូយហោះហោះជាតិសាហាវហ្មងបាទញ៉ាំរសជាតិដើមពីចិនមកផ្ទាល់ហ្មងបងអូនសំខាន់នេះអាវ៉ាន់ស្អុយនឹងជាតិខ្លាំងណាស់ចាចង់តាសាឲ្យដឹងរសជាតិអាតៅហ៊ូស្អុយនឹងគេមិនគេរសជាតិវាយ៉ាងម៉េចក៏ល្បីល្បីម៉េះនៅខ្មែរយើងក៏មានលក់ដែរប៉ុន្តែនេះរសជាតិប្លែកហ្មងញ៉ាមកពីចិនផ្ទាល់ហ្មងចាខាងហាងគេបំបែករូបមន្តមកអូយនេះអាសាញ៉ាំតែមិនបារម្ភថាស្អុយទេចាស្អុយមែនប៉ុន្តែជាតិប៉ុនគេណាចាទោះបីជំនាន់ណាក៏ដោយក៏គេនៅតែពេញនិយមញ៉ាំអាតៅហ៊ូស្អុយនឹងដែរចាអ្នកអត់ដែលធ្លាប់ញ៉ាំសោះសាកម្ដងបងអូនឲ្យស្គាល់រសជាតិអាបែបចិនបែបចិនប៉ុនគេនេះតៅហ៊ូតៅហ៊ូស្អុយនេះដែលគេល្បីនេះចាអូយឆ្ងាញ់សាហាវហ្មងបងអូនអូយអូយយមែនជាតិជាតិខ្លាំងមែនតើហ្មងចាមកកាប់ខ្ចប់គេតំណងតំណងណាស់ចាមកកញ្ចប់មកល្មមញ៉ាំតែម្ដងចាអូយដាក់ជុំមកផ្លាប់ទៅអូ my god ជាតិខ្លាំងអូយហែកមកចាតំណងញ៉ាំ។